លឿនលឿនលឿនលាក់ខ្លួនទៅ ក្នុងកាប៊ីន លឿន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 ឡើងលាក់ខ្លួនទៅ យើងត្រូវទៅកសិដ្ឋានឲ្យបានលឿនតាមដែលយើងអាចធ្វើបានដើម្បីទប់ទល់ពួកគេ អរគុណប៉ាប៉ាធំម៉ាហោះហើយប្រញាប់ឡើងចូលទៅកាន់ទូវេទមន្តខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅ នៅក្នុងកាប៊ីនរហូតដល់បញ្ហាត្រូវបានដោះស្រាយរួចរាល់ដំណឹងបន្ទាន់ដំណឹងបន្ទាន់ក្រុមបិសាចត្រូវ បច្ចេកចិត្ត នៅក្នុងរថ បាល់គុណនៅក្នុងកីឡាដ្ឋានទាំងនេះមានពន្លឺអ្នកទាំងអស់គ្នាមកទីនេះ រហូតដល់បញ្ហាត្រូវបានដោះស្រាយរួចរាល់អ្នកឆ្លងបន្ទាន់ដំណឹងកសិដ្ឋានក្រុមក សិដ្ឋានអូទេស៊ីត្រាវ ពលរដ្ឋទាំងអស់ត្រូវប្រមូលផ្ដុំគ្នានៅក្នុងកាប៊ីនរហូតដល់បញ្ហាត្រូវ ផ្លេចផ្លេច រួចរាល់ អូនស្រីរបស់ខ្ញុំមានគ្រោះថ្នាក់ខ្ញុំត្រូវតែទៅរកក្រុមបិសាចប្រយុទ្ធជាមួយពួកគេ ពលរដ្ឋទាំងអស់ត្រូវប្រមូលផ្ដុំគ្នានៅក្នុងកាប៊ីន តើទូវេទមន្តនៅឯណាតើខ្ញុំអាចទៅដល់កសិដ្ឋានដោយរបៀបណា បន្ទាន់ដំណឹងបន្ទាន់ក្រុមបិសាចត្រូវបានរក ទីនេះហើយកសិដ្ឋានទៅតាមផ្លូវនេះប៉ុន្តែប្រសិនបើខ្ញុំរត់ទៅទីនោះវានឹងចំណាយពេលយូរ ត្រូវបានដោះស្រាយរួចរាល់ អាហានេះប្រកាសជាពួកគេភ្លេចខ្ញុំនឹងខ្ចីវាសិន ស៊ីត្រាវចាំបងណា បងទៅដល់ឥឡូវហើយ វ៉ាវស្អាតខ្លាំងណាស់វាមានអារម្មណ៍ដូចជាកសិដ្ឋានគុណនៅផ្ទះអញ្ចឹង ផ្កានៅទីនេះហាក់ដូចជាត្រូវបានថែរក្សាបានយ៉ាងល្អនៅលើរថភ្លើងសង្គ្រោះនេះយើងរៀបចំសម្រាប់ប្រជាពលរដ្ឋនៅរបបអាហារដែលសម្បូរទៅដោយបន្លែបៃតងសម្បូរទៅដោយសារធាតុចិញ្ចឹមផ្ដល់វីតាមីននិងសារធាតុរ៉ែសំខាន់សំខាន់ដើម្បីឲ្យមនុស្សគ្រប់រូបមានសុខភាពល្អវាជាភ្លៀងសបនិមិត្តចុះចំណែករោងចក្រផលិតទឹកដោះគោនៅទីនោះវិញមនុស្សយន្តជាម វាក៏ដំណើរការដោយកុំព្យូទ័រផងដែរតំបន់ទាំងមូលនេះមិនមានមនុស្សធ្វើការនោះទេលយណាស់ប៉ុន្តែប្រសិនបើអ្វីអ្វីដំណើរការដោយស្វ័យប្រវត្តិវានឹងគួរឲ្យធុញខ្ញុំនៅតែចង់មើលថាគាត់ឲ្យខ្លួនឯងជួយប៉ាប៉ានិងម៉ាក់ម៉ាក់ហោះធ្វើទឹកដោះគោមនុស្សខ្ជិលណាស់មែនទេមនុស្សគ្រប់គ្នាចូលចិត្តអង្គុយហើយឲ្យមនុស្សយន្តធ្វើការងារឲ្យពួកគេហើយម៉ាស៊ីនឥឡូវនេះគឺទំនើបណាស់ម៉ាស៊ីនឥឡូវល្អជាងមនុស្សម៉ាស៊ីនគឺល្អណាស់អូតាឯងមានបញ្ហាអីមនុស្សយន្តជាមឯងខូចនៅកន្លែងណាមួយមែនទេមនុស្សចម្លែកមានមនុស្សចម្លែកនៅលើរថភ្លើងនៅឯណាអូមើលនោះគឺបណ្ឌិតនោះមែនទេ អើយស្អីគេអូអូអូក្មេងៗអើស៊ីត្រាវនៅលេងធ្វើអីនៅទីនោះហ៎ ចាបណ្ឌិតនោះតើលោកកំពុងធ្វើអីនៅក្នុងកសិដ្ឋាន អឺប្រព័ន្ធគ្រប់គ្រងកំពុងមានបញ្ហាមួយចំនួនគឺខ្ញុំកំពុងតែជួសជុលប៉ុន្តែគឺมันអាចធ្វើបាន តែប្រព័ន្ធត្រួតពិនិត្យមានបញ្ហាអ្វីប៉ុន្តែមនុស្សយន្តជាមដែលជាមនុស្សយន្តរបស់រថភ្លើងគឺនៅទីនេះតែ អូមនុស្សយន្តរថភ្លើងអី បណ្ឌិតនោះទុកឲ្យខ្ញុំធ្វើឲ្យ អឺចូលបានហើយអឺល្អណាស់ទីនេះនៅទីនេះហើយចូលបានហើយអូចូលទៅក្នុងប្រព័ន្ធបានហើយធ្វើបានល្អទុកឲ្យយើង អូប៉ុន្តែបណ្ឌិតនោះមិនទៅជាមួយប៉ាប៉ានិងម៉ាក់ម៉ាក់ទៅរថភ្លើងឡានទេ អេស៊ីត្រាវអាយើងកំពុងតែរវល់ទៅលេងកន្លែងផ្សេងទៅណាអឺ អូកន្លែងនេះស្រស់ស្រាយណាស់យើងមិនអាចទ្រាំបានទេ ជាយាមទ្រាំទេសួស្តីបណ្ឌិតដឺ អូក្រុមបិសាច ហ៎នោះគឺស៊ីត្រាវ ហេមិននឹកស្មានថាបានជួបនៅទីនេះទេចាប់វា គ្មានផ្លូវទេអេក៏អេជួយខ្ញុំផងបណ្ឌិតនោះមនុស្សយន្តជាមរត់ទៅបណ្ឌិតនោះអាយ៉ាអូ ហាគេថាអាចគេចពីពួកយើងបានណាល្អណាស់យើងនឹងទុកនាងធ្វើជាចំណាប់ខ្មាំងទោះបីជាគ្រួសារកសិករអស្ចារ្យលេចឡើងក៏ដោយក៏គ្មានការប្រឆាំងដែរ អាកំដល់លែងយើងបណ្ឌិតនោះមនុស្សយន្តជាមរត់ទៅ បណ្ឌិតនូណេណាអូនោះគឺបណ្ឌិតដឺទី។